bát xung chủng rịp xua bản đàm bà rìa mật ở rộ bóng vịt nhu chanel chế tì nâng ở lớp nơi video này phong đáy mà nhu chanel xung bằng hàn chú nơi rụp hiệp phít tính rộ bóng sát thân đi tựa tu bó lệch bầy cư phít tính rừng phía thơm ấy sớp lạp mò rạp bạt bà rừng này phong đáy cư chơi rừng mùi đại của ở trong tu sản á chô rôm xung đáy đào Kimmy Kimberly nâng lộp nạ đền khu khi mì dạ cư chụp khá nìa lần tỷ bí bần tỏ របស់ស្ថានីយ៍ទូរទស្សន៍ប៉ុស្តិ៍លេខ3រឿងនេះផងដែរក្រុមការដឹកនាំរបស់អ្នកនាងអមពិយធីតាផងដែរសើបឡាប់មរបាតគឺជារឿងរ៉ាវតាក់ទងទៅនឹងជំងឺអាសន្នរោគជំងឺរីករាលដាលបាទដែលក្រុមគ្រូពេទ្យតាមស្វែងរកនិងតាមព្យាបាលបាទក្នុងសាច់រឿងនឹងផងដែរលោកណាដេតសម្ដែងជាតួអង្គដែលមានឈ្មោះថាខុនខៅគឺជាលោកគ្រូពេទ្យព្យាបាលជំងឺបាទហើយចំណែកឯឃីមីឃីមបលីគឺជាអ្នក កាសែតស្រីដែលមានឈ្មោះថាចេនជីរាផងដែរគឺគាត់តាមស្រាវជ្រាវនៅព័ត៌មានផ្សេងៗដើម្បីតយកមកផ្សាយក៏ដូចជារោគមូលហេតុនៃជំងឺរីករាលដាលនេះផងដែរបាទហើយក៏មានតារាសម្ដែងជាច្រើនទៀតដែលចូលរួមសហការគ្នាដើម្បីឲ្យសាច់រឿងមួយនេះកាន់តែល្អមើលផងដែរបាទរឿងសើបឡាប់មរបាតនេះក៏មានការចូលរួមសម្ដែងពីលោកអាលិចរ៉ែនដែលផងដែរបាទលោកអាលិចរ៉ែនដែលគឺសម្ដែងនៅក្នុងសាច់រឿងហ្នឹង ហើយក៏មានកញ្ញាណាមវ៉ាន់ភូរីតាផងដែរអ្នកទាំងពីរគឺកំប្រាកពុកម្ដាយតាំងពីតូចរហូតបានជួបគ្នាម្ដងទៀតខ្លាចតែជាស្នេហាត្រីកោណត្រីកោណយ៉ាងណានោះសូមបងប្អូនកុំភ្លេចរងចាំទស្សនាទាំងអស់គ្នាគឺព័ត៌មានពីស្ដាមីញូឆាណែលក៏មិនទាន់បានជ្រាបច្បាស់ផងដែរបាទបើមានព័ត៌មានអ្វីផ្លែកៗមីញូឆាណែលនឹងធ្វើជាវីដេអូដើម្បីបង្ហាញជូនបងប្អូននៅវីដេអូបន្តផងដែរបាទសូមទស្សនានៅរូបភាពដែលមីញូឆាណែលបានដកស្រង់ជូន បងប្អូនបាទនៅរឿងសើបឡាប់មរបាតរបស់ស្ថានីយ៍ទូរទស្សន៍ប៉ុស្តិ៍លេខ3បាទរឿងនេះផងដែរសូមបងប្អូនកុំភ្លេចផ្ដល់កម្លាំងចិត្តនៅការផ្លាស់ប្ដូរអេរិយាបថថ្មីរបស់ឃីមីឃីមបលីបាទសម្ដែងជាតួអង្គអ្នកកសែតស្រីថាតានឹងទទួលបានការគ្រប់គ្រងយ៉ាងណានោះសូមកុំភ្លេចរងចាំទស្សនាទាំងអស់គ្នាបាទហើយឃីមីឃីមបលីក៏ជាតារាមួយពេញនិយមរបស់ស្ថានីយ៍ទូរទស្សន៍ ប៉ុស្តិ៍លេខ3ផងដែរបងប្អូនកុំភ្លេចផ្ដល់កម្លាំងចិត្តជាពិសេសបណ្ដាแฟนៗរបស់ឃីមីឃីមបលីកុំភ្លេចផ្ដល់កម្លាំងចិត្តដល់ឃីមបលីផងក្នុងការសម្ដែងរឿងភាគថ្មីមួយនេះបាទសូមកុំភ្លេចរង់ចាំទស្សនាបាទជាចុងក្រោយសូមអរគុណដល់បងប្អូនដែលបានទស្សនានៅវីដេអូមួយនេះសូមបងប្អូនកុំភ្លេចជួយចុចនៅប៊ូតុង Subscribe នៅលើ Channel YouTube មិញយូឆាណែលរួចចុចរូបកណ្ដឹងដើម្បីទទួលបាននៅវីដេអូថ្មីៗពីមិញយូឆាណែលផងដែរ មិញយូឆាណែលសន្យាថានឹងពំនាំនៅអ្វីដែលថ្មីជាពិសេសពំនាំនៅព័ត៌មានតាក់ទងទៅនឹងត្រាម៉ាតាមស្ថានីយ៍ទូរទស្សន៍នានាដើម្បីលើកយកមកបង្ហាញជូនបងប្អូនឲ្យបានជ្រាបជ្រៅព័ត៌មានថាតើតាមស្ថានីយ៍ទូរទស្សន៍នីមួយៗត្រៀមនឹងថតត្រៀមនឹងដាក់បញ្ចាំងនៅរឿងភាគអ្វីខ្លះដើម្បីចែកជូននិងបំរើអារម្មណ៍ទៅដល់អ្នកនិយមស្នេហាភាគថៃផងដែរហើយក៏សូមខន្តីអភ័យទោសរាល់កំហុសខុសឆ្គងរបស់មិញយូឆាណែលផងដែរ ជូនពរបងប្អូនសំណាងល្អសុខភាពល្អគ្រប់ក្រុមគ្រួសារជាពិសេសទៅទៀតនោះសូមជឿឲ្យឆ្ងាយពីជំងឺ COVID-19 យើងរួមគ្នាទប់ស្កាត់នៅជំងឺនេះបាទស្រវឹងកុំបើកបរបាទពិសាស្រាកុំបើកបរបាទហើយពាក់ខ្សែក្រវ៉ាត់និងមួកសុវត្ថិភាពដើម្បីសុខសុវត្ថិភាពរបស់យើងសូមលេងកីឡាទាំងអស់គ្នាដើម្បីសុខសុវត្ថិភាពជួបគ្នានៅវីដេអូក្រោយៗទៀតរបស់មិញយូឆាណែលផងដែរបាទបាយបាយ